ខ្ញុំរៀបពេលនេះខ្ញុំមិននៅផ្ទះទេសូមផ្ញើសារជាសម្លេងខ្ញុំមកតាក់ទងទៅវិញអូនដឹងថាអ្វីៗគឺជាពាក្យបោកជាពាក្យកុហកសម្រាប់ឲ្យអូនស្ងប់ចិត្តតែការពិតបងភ្លេចអូនរួចទៅហើយបងដឹងទេថាអូនកំពុងគិតអ្វីគឺនឹកបងបារម្ភពីបងតែអូនដឹងថាបងមិនខ្វល់ឡើយអូននៅតែចាំដល់ស្នាមថើបដំបូងហើយជាលើកទី1ក្នុងជីវិតអូនBye.